ចាអរលោកលោកស្រីនៅបងប្អូនស្ងួនភ្ងីជាទីស្វាលាញ់នៅក្នុងព្រះអម្ចាស់ព្រះយេស៊ូវកាលពីថ្ងៃមុនលោកអ្នកបានសិក្សាព្រះគម្ពីរអេពិសូចម្ពោះទី6ឥឡូវនេះយើងបន្តការសិក្សាព្រះគម្ពីរអេពិសូចម្ពោះទី6ដដែលពីខ10ដល់ខ12ក្នុងវិនិច្ឆ័យបុគ្គលមានបាបមួយរូបសម្រាប់ចិត្តជឿព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះរបស់ខ្លួនវិនិច្ឆ័យនោះសាតាំងនិងពួកពលបរិវាររបស់វាដើកបុគ្គលរូបនោះរត់ទុកថាជាសត្រូវរបស់ពួកគេទៅហើយ ឬចង់ឬមិនចង់គ្រីបរស័តរស់នៅក្នុងដែនដីរបស់សត្រូវសាតាំងនិងកូនចាបកូនព្រាបរបស់វាគ្រប់គ្រងអាកាសទាំងអបាមានៃពិភពលោកដែលមានមនុស្សរស់នៅមួយថ្ងៃមួយថ្ងៃសាតាំងប្រួយបរំជាងគេគឺពួកកូនព្រះកូនព្រះខ្លះសាតាំងយកឈ្នះមិនបានវាព្យាយាមប្រាគ្រប់មធ្យោបាយប្រើគ្រប់ទុនធានគ្រប់ប្រព័ន្ធរបស់វាដើម្បីវាបំផាកកូនព្រះពិសេសក្នុងជួរអ្នកដឹកនាំ ក៏ដោយគឺក្នុងជួនអ្នកបង្ហាត់បង្រៀនព្រះបន្ទੂរបស់ព្រះអង្គកូនព្រះខ្លះសាតាំងយកបានមួយកម្រិតធំហើយមុខនីតិរបស់វាគឺយកឲ្យបានទាំងស្រុងកូនព្រះខ្លះទៀតប ндай ឲ្យសាតាំងគ្រប់ក្រងយ៉ាងវឹកវីកូនព្រះគ្រប់រូបមានសាតាំងចាត់ទុកជាស្រត្រូវរបស់វាប៉ុន្តែអាចកំបាំងនៃរឿងនេះគឺកូនព្រះមិនចាំបាច់ចាញ់កលរបស់សាតាំងទេយើងមានព្រះមួយអង្គជាអ្នកច្បាំងជាមួយសាតាំងចំនួនយើងហើយ ព្រះរុងមានជាស្ដាអាចឈ្នះសាតាំងគ្រប់ពេលវេលាគ្រប់ល្បិចកលនិងគ្រប់អ្វីៗទាំងអស់ដែលសាតាំងមានកូនព្រះគ្រូគ្រប់រូបអាចពឹងពាក់លើព្រះអង្គបានព្រះអង្គនាមព្រះអង្ម្ចាស់យេស៊ូគ្រីតើអ្វីទៅជាអាចកម្បាំងនោះមកកូនព្រះយកឈ្នះលើសាតាំងបានចាលោកគ្រូគុំវៀកគុំផនឆននឹងធ្វើការបអស្រ័យសេចក្តីខាងលើនេះយ៉ាងពូស្ដាដោយតទៅគូពី episode ជំពូក6ខ១0ដល់ខ12ទិហេន ត្រិះបែងចែករវាងស្ត្រីនិងសម្ព័ន្ធតមិទ្ធនៅក្នុងមេរៀនដែលយើងបំរុងនិងសិក្សានេះយើងយកបាវចនាធម៌បងអស់នៅក្នុងជំពូក6មកពិភាក្សាអែបាវចនាសម្រាប់ជំពូកនេះគឺក្រុមជំនុំជីវតិហ៊ានដល់ល្អរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទកន្លងមកយើងបានសិក្សាពីតំណែងតំណងរវាងអ្នកជួយមួយរូបនិងអ្នកផងទាំងពួងដែលរស់នៅជុំវិញខ្លួនអែតំណែងតំណងក្នុងចំណោមតំណែងតំណងជាច្រើនគឺតំណែងតំណងរវាងអ្នកជួយ និងព្រះជាម្ចាស់ផ្ទាល់តកតងនឹងដំណើនេះព្រះជាម្ចាស់ផ្ដើមធ្វើការជាមួយនឹងបុគ្គលម្នាក់ៗក្នុងគ្រាដែលបុគ្គលនោះនៅវ័យក្មេងយល់នៅតាមលំនូវឋានរបស់ខ្លួននៅឡើយក្រោយមកព្រះជាម្ចាស់បញ្ជូនឲ្យអ្នកជឿដល់ព្រះអង្គទៅយល់នៅប្រលោកក្នុងលោកការយល់នៅក្នុងលោកអ្នកជឿម្នាក់អាចជាកម្មកររបស់គេឬជាអ្នកត្រួតត្រាគ្រីបូសាត់គ្រប់គ្រប់រូបជាកូនរបស់ព្រះជាម្ចាស់ចាំបាច់ត្រូវមានតួនាទីណាមួយក្នុងសង្គមដែលខ្លួនយល់នៅជាបន្តអសន លើលោកយើងនេះគ្រីប៊ុលសាធ្វើជាបង្កើតផលផ្លែសុចិរិតសម្រាប់ជួយដល់គ្រួសារដល់សង្គមអ្នកខ្លួនរស់នៅនិងដល់ប្រទេសជាតិរបស់ខ្លួនឥឡូវយើងឈានមកដល់ចំណុចដែលយើងត្រូវសិក្សាពីបុគ្គលលក្ខណៈមួយប្រភេទរបស់តិហានតិហានត្រូវជាបែកចែករវាងស្រ ತ್ರ ូវនិងសម្ព័ន្ធមិត្តបើមិនជាបែកចែកទេតិហានច្បាស់ជាច្បាំងនឹងគ្នាឯងក៏សឹងមានកូនរបស់ព្រះជាម្ចាស់គ្រប់រូបសុទ្ធតែត្រូវរស់នៅក្នុងសមរភូមិបទៀញបតុង ឯសមរភូមិនោះទៀតហៅមិនមែនជាសមរភូមិផ្នែករូបសាស្ត្រទេតែជាសមរភូមិខាងពលឹងវិញ្ញាណវិញគ្រិះបរិស័ទគ្រប់រូបសុទ្ធតែរស់នៅតំបន់ខ្សែត្រៀមទី1នៃសមរភូមិខាងពលឹងវិញ្ញាណក្នុងនាមយើងជាតាហានដល់ល្អរបស់ព្រះគ្រិះយើងត្រូវស្គាល់ច្បាស់នូវការ២យ៉ាងមួយតើអ្វីជាសត្រូវរបស់យើងពីរតើទីកន្លែងណាពិតជាសមរភូមិរបស់យើងដើម្បីឆ្លើយនិងសន្នួរទាំងពីរយើងត្រូវកត់ចំណាំថាគ្រិះបរិស័ទ ណាដែលមិនសូវពូកែអនុវត្តជំនឿរបស់ខ្លួននទីសាធារណៈគ្រីប៊ុលសាត់នោះក៏មិនសូវអាចយកចិត្តជំនះឬសមរភូមិខាងពលឹងវិញ្ញាណបានដែរការកត់ចំណាំបែបនេះតែងឃើញមានក្នុងបទពិសោធន៍ប្រចាំថ្ងៃនៃជីវិតគ្រីប៊ុលសាត់គ្រប់គ្រប់រូបដូច្នេះតើអ្វីជាសត្រូវរបស់គ្រីប៊ុលសាត់មនុស្សភ ieck ច្រើនយល់ពីចំហររបស់ខ្ញុំតាកតងនឹងគោលយតិ៍ខ្លះខ្លះក្នុងព្រះកម្ពីខ្ញុំប្រកាន់ជំនឿថាសបថ្ងៃយើងរស់នៅមុនគ្រារីកសហាសវត្ត ព្រះនាយកគ្រាមហាតុខ្ញុំជឿថាក្រុមជំនុំរបស់ប្អូនលើក្រុមជំនុំទ្រង់នៅជាមួយព្រះអង្គមុនគ្រាមហាតុលើពីនោះទៅទៀតខ្ញុំជឿលືការបែងចែកយុគផលបែងចែកបរិយាកាសនៅក្នុងព្រះកម្ពីផងការប្រកັນខ្ជប់នៅគោលលទ្ធិទាំងអម្បាលខាងលើខ្ញុំអាចរាប់ខ្លួនខ្ញុំថាជាអ្នកប្រកັນគោលលទ្ធិព្រះកម្ពីបែបអភិរិយខ្ញុំសង្កេតឃើញបងប្អូនដែលប្រកັນគោលលទ្ធិព្រះកម្ពីអភិរិយដោយខ្ញុំជាច្រើនរូប ការប្រកាន់បែបនេះយើងយល់ថាជាការត្រឹមត្រូវប៉ុន្តែទោះជាយ៉ាងនោះក៏ដោយខ្ញុំសង្កេតឃើញបົດពិសោធន៍ក្នុងជីវិតគេរស់នៅហាក់ដូចជាមិនសមតំនងនិងចំណឺដែលគេជឿយ៉ាងអភិរិយលើព្រះជាម្ចាស់ឋានៈរបស់គេខ្ពងខ្ពស់ព្រះជាម្ចាស់ផ្ទាដែលគេមានកល័យអង្គុយនៅឋានដ៏ខ្ពស់ជាមួយនឹងអងព្រះគ្រីស្ទបាននិយាយពីឋានៈវិញគេមានឋានៈខ្ពងខ្ពស់គួរឲ្យសរសើរប៉ុន្តែសូមជ្រាបថាទូបីគ្រីស្ទបនិស័តមានឋានៈខ្ពងខ្ពស់យ៉ាងដូច្នោះក៏ដោយ យុសបថ្ងៃត្រូវរស់នៅលើផែនដីដែលមានពိုးពេញតដោយអំពើបាបជីវិតរស់នៅក្នុងជំនឿគ្រិបិបិស័ទជាជីវិតរស់នៅជាក់ស្ដែងមិនមែនជាជីវិតរស់នៅដោយរវើរវាយឬដូចជារស់នៅក្នុងសុបិនទេបើលោកអ្នករស់នៅក្នុងជីវិតនេះទោះតតឹងនិងប្រក្រឹសដោយប្រការណាមួយលោកអ្នកនៅមិនសុខ ពលគឺចាំបាច់ត្រូវចូលរួមមហាសន្និបាតចូលរួមសនដិសិតចូលរួមសិក្ខាសាលាចូលរួមវគ្គសិក្សានានាដើម្បីឲ្យលោកអ្នកមានអារម្មណ៍ថាបានចោះចំណោមនឹងគេក្នុងចំណោមពួកគ្រីស្ទបរិស័ទប៉ុន្តែបើលោកអ្នកຮູ້នៅក្នុងជីវិតគបផតិដល់ព្រះជាម្ចាស់ឲ្យជីវិតមានការប្រកបជាមួយនឹងព្រះយេស៊ូវផ្ទាល់នោះឯងជាទីកក់ក្ដៅសម្រាប់លោកអ្នកក្នុងសង្គមគ្រីស្ទបរិស័ទតាមការអនុវត្តជាក់ស្ដែង យើងសង្កេតឃើញមានរូបភាពឲ្យឃើញថានៅក្នុងចិត្តមានរសជាតិល្វីងជូរចត់គំ눔គុំគួនគ្នាទៅវិញទៅមកនិងសក្តីសំអប់យ៉ាងជ្រៅកិរិយាទុច្ចរិតទាំងនោះធ្វើឲ្យកិច្ចការរបស់ព្រះអម្ចាស់យេស៊ូវមានការរអាក់រអួលយ៉ាងខ្លាំងហេតុអ្វីបានជាគ្រិស្តបរិស័ទមានសក្តីសង្ឃឹមកម្រិតខ្ពស់រីឯការរស់នៅក្នុងជីវិតប្រចាំថ្ងៃមានកម្រិតសិលធម៌ទាបម្ល៉េះអ្នកជឿព្រះអង្គភាកច្រើនមានជំនឿក្នុងខួរក្បាលតែបើមើលមកជើងវិញឃើញមានស្នាមជွမ်းកលៅ បើយើងយល់ថាគ ੍ਰ ីបបសាទមានចំណេះភ្លឺថ្លាមានវោហារដោយពកលន់មានប្រព oe គ្រប់ក្រន់សម្រាប់នឹងអួតប៉ុន្តែលោកអ្នករស់នៅក្នុងសិលធរថោកទាបលោកអ្នកកំពុងជួបប្រទេសនឹងគ្រោះថ្នាក់យ៉ាងខ្លាំងក្នុងជីវិតហើយលោកអ្នកកំពុងរស់នៅក្នុងសមរភូមិមួយដែលសេចក្តីបរាជ័យកំពុងរងចាំលោកអ្នកយ៉ាងអន្តរាសាបើយើងរស់នៅក្នុងគម្រិតសិលធរទីបលោកអ្នកមិនចាំបាច់ប្រយុទ្ធនៅក្នុងសមរភូមិពលឹងវិញ្ញាណទេត្បិតលោកអ្នកកំពុងទទួលបរាជ័យស្រាប់ទៅហើយ តើអ <Adult encore> ្វីដែលជាសត្រ <iano> <plate> ូវរបស់គ្រីស <Antwort -wise> <aspberry> ្ទ?សត្រូវរបស់គ្រីស្ទគឺគំនិតនឹងជីវិតរស់នៅមិនគោរពហតិដល់ព្រះជាម្ចាស់យេស៊ូគ <borrow> ្រីស្ទការរស់នៅទាស់ទៅតឹងនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាសត្រូវខំពលឹងវិញ្ញាណរបស់កូនប្រអងគ្រប់គ្រគ្រប់រូបតែក្រឡៃណាដែលជាសមរភូមិរបស់គ្រីស្ទខ្ញុំយល់ថាសាតានមិនសូវប្រួយបរំពីកន្លែងលេងល្បែងស៊ីសងកន្លែងរំរេកនៅពេលយុបឫសកម្មភាពទុច្ចរិតរបស់ពួកបងធំបងតូចទេ លិ process កម្មភាពទាំងនោះកំពុងថាត់នៅក្រោមការគ្រប់គ្រងយ៉ាងពេញដៃរបស់វាស្រាប់ហើយខ្ញុំជឿថាកន្លែងដែលសាតាំងយកចិត្តទុកដាក់ជាទីបំផុតគឺនៅក្នុងទីថ្លៃបង្គំព្រះអង្គពេលព្រឹកថ្ងៃអាទិត្យខ្សែត្រៀមទី1របស់សាតាំងគឺនៅក្នុងក្រមជំនុំគ្រីបយស័តភៀកច្រានមកថ្លៃបង្គំព្រះជាម្ចាស់ងុយងោករាល់តែពេលគ្រីបយស័តប្រភេទនោះមិនដឹងថាសាតាំងចូលមកអង្គុយនៅក្នុងចំណោមមនុស្សដែលចូលមកថ្លៃបង្គំព្រះជាម្ចាស់ដែរទេ ក្រុមហ៊ុនសັດភិជាច្រើនចង់ឃើញគេបិទបនលបែងបិទបនពេសៀបិទបនរកស៊ីខុសច្បាប់តែគេផ្លេចបិទមាត់ដែលជួលចិត្តនាយដើមអ្នកតន្ត្រីរួមទាំងនាយដើមគ្រិសបរិស័ទដូចគ្នាសតាំងធ្វើការនៅកន្លែងដែលយើងគិតថាវាប្រហែលជាមិននៅទីនោះយប់ថ្ងៃសៅរ៍សតាំងចូលដឹកភីក្បាលប្រលប់ដើម្បីសន្សំកម្លាំងទុកប្រើព្រឹកថ្ងៃអាទិត្យពលឹមព្រឹកថ្ងៃអាទិត្យសតាំងឡើងទៅព្រះវិហារមុនគេនៅទីនោះវិរោគណានាដែលចូលទៅថ្វាយបង្គំព្រះអង្គដោយកន្លះចិត្ត វាចាប់ផ្ដើមដោយប្រើអ្នកនោះឲ្យងុយងោកហើយឲ្យមានការរំខានគ្រប់បែបយ៉ាងដល់ខ្លួនឯងក៏ដូចជាដល់អ្នកដទៃក្រែងលោកគេស្ដាប់ឬព្រះបន្ទូលរបស់ព្រះជាម្ចាស់សមរភូមិខាងពលឹងវិញ្ញាណថាត់នៅកន្លែងណាមានមនុស្សប្រកាសផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទមនុស្សណាដែលផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់មនុស្សនោះជាចំណុចដៅសម្រាប់សាតាំងយកធ្វើជាសត្រូវរបស់ we រីឯក្រុមជំនុំណាដែលប្រកាន់ខ្ជាប់ជួនឬព្រះបន្ទូលរបស់ព្រះជាម្ចាស់ សាតាំងរອບក្រុមជំនុំនោះថាជាសមរភូមិរបស់វាសត្រូវប្រើគ្រប់មធ្យោបាយគ្រប់ធនធានគ្រប់ប្រព័ន្ធដើម្បីបំផ្លាញអស់អ្នកណដែលអธิบายព្រះបន្ទូលរបស់ព្រះអង្គព្រមទាំងប្រកាន់ខ្ជាប់តាមតម្លៃនៃព្រះបន្ទូលរបស់ព្រះអង្គម្ចាស់យេស៊ូគ្រីសតើកន្លែងណាដែលរອບថាជាសមរភូមិខាងពលឹងវិញ្ញាណទីណាមានការផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ទីនោះជាសមរភូមិខាងពលឹងវិញ្ញាណសម្រាប់សាតាំង ខ្ញុំនៅតែជឿថាទីកន្លែងដែលមានគ្រោះថ្នាក់ជាទីបំផុតសម្រាប់គ្រីស្ទបរិស័ទគឺកន្លែងជួបជុំគ្រីស្ទបរិស័ទពិសេសព្រឹកថ្ងៃអាទិត្យខ្ញុំហ៊ានសន្និដ្ឋានដូចនេះពីព្រោះនៅយុបដែលព្រះអម្ចាស់យេស៊ូគ្រីស្ទត្រូវគេចាប់នៅទីក្រុងយេរូសាឡិមបន្ទប់ខាងលើជាកន្លែងដែលមានគ្រោះថ្នាក់ជាទីបំផុតដែរហេតុអ្វីបានជាទីណានមានព្រះយេស៊ូគ្រីស្ទគង់នៅទីនោះបើជាមានគ្រោះថ្នាក់ទៅវិញទីនោះមានគ្រោះថ្នាក់វិញព្រោះសាតានរອບទីណាដែលមានព្រះយេស៊ូគង់នៅថាជាសមរភូមិ សាត្រៀមទី1ខាងព្រលឹងវិញ្ញាណសម្រាប់វានៅបន្ទប់ខាងលើសាតាំងបបួលលោកយូដាសអេសការីយូតឲ្យក្បត់ប្រោម្ចាស់យេស៊ូគ្រីស្ទសាតាំងថិតនៅទីនោះសាតាំងអាចល្បួងលោកយូដាសអេសការីយូតបានពីព្រោះចិត្តរបស់លោកតូចទៅលើសាតាំងស្រាប់ចំណែកលោកស៊ីម៉ូនពេត្រុសវិញក៏ត្រូវចាញ់សេចក្តីល្បួងរបស់សាតាំងដែរលោកបានប្រើគ្រប់មជ្ឈួយបាយដើម្បីខត់ខាំងមិនឲ្យប្រោម្ចាស់យេស៊ូទទួលសុគតនៅលើឈើឆ្កាងកន្លែងដើមមានគ្រោះថ្នាក់ខាងព្រលឹងវិញ្ញាណជាបន្ទប់ខាងលើ កន្លែងគ្រោះធនៈខាងពលឹងវិញ្ញាណជាទីបំផុតសម្រាប់យើងសប្តាហ៍នេះគឺទីណាដែលមានផ្សព្វផ្សាយព្រះបន្ទូលនៃការប្រកាសគោលជំហររឿងមមតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងត្រូវស្គល់ឲ្យច្បាស់នៅកន្លែងណាដែលជាសមរភូមិខាងពលឹងវិញ្ញាណសម្រាប់យើងខ្ញុំសូមបញ្យល់បានច្បាស់បន្តិចពីសមរភូមិឬសង្គ្រាមខាងពលឹងវិញ្ញាណយើងអាចប្រៀបផ្ទឹមសេចក្តីដែលចែងនៅក្នុងព្រះគម្ពីរអេពីសូដទៅនឹងសេចក្តីដែលមានចែងនៅក្នុងព្រះគម្ពីរយ៉ូស្វេ សេចក្តីដែលមានចែងនៅក្នុងព្រះគម្ពីរយ៉ូស្វេនៃព្រះគម្ពីរសញ្ញាចាស់ជាសេចក្តីដែលយកមកសម្ដែងម្ដងទៀតនៅក្នុងព្រះគម្ពីរអេភេសូក្នុងព្រះគម្ពីរសញ្ញាថ្មីនៅក្នុងគម្ពីរយ៉ូស្វេលោកយ៉ូស្វេបានដឹកនាំក្បួនភយិត្រារបស់កូនចៅអ៊ីស្រាអែលឆ្លងទៅលាវឺដានចូលទៅតាំងទីលំនៅនៅក្នុងទឹកដីកាណានកាលគ្រាគេឆ្លងចូលទៅទឹកដីកាណានសត្រូវមាននៅសល់ក្នុងទឹកដីនោះនៅឡើយដូច្នេះដើម្បីតាំងទីលំនៅនៅទីនោះគេត្រូវដំឡើងទឹកដីពីសត្រូវរបស់ខ្លួនការដំឡើង គ្នាមានចាញ់មានឈ្នះប៉ុន្តែដោយសារស ਾਇ សែលធ្វើតាមសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ជ័យជំនះមានបំរុងទុកជាស្រេចចំពោះយើងជាគ្រីបរិសុទ្ធទន្លេយូដានមិនមែនជារូបភាពនៃសេចក្តីស្លាប់របស់យើងទេតែទីក្ដីសັນយាឬទីក្ដីកាណានមិនមែនជាឋានសួគ៌សម្រាប់យើងដែរទន្លេយូដានសំដែងពីសេចក្តីសុគតនឹងការរស់ឡើងវិញនៃព្រះអម្ចាស់យេស៊ូគ្រីស្ទយើងជាគ្រីបរិសុទ្ធត្រូវឆ្លងកាត់សេចក្តីសុគតនឹងការរស់ឡើងវិញរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទជាមុនសិន យើងអ no ាចធ្វើដំណើចូលទៅតាំងទីលំនៅក្នុងលោកីយ៍យើងនេះដែលត្រូវជាទឹកដីកាណានសម្រាប់សាសន៍អ៊ីស្រាអែលកូនព្រះជាម្ចាស់គ្រប់រូបត្រូវរស់នៅបានដោះអាសន្នក្នុងទឹកដីកាណានគឺជាទឹកដីដែលមានសត្រូវរស់នៅទីនោះនៅឡើយ sob ថ្ងៃលោកីយ៍នេះមានសត្រូវរស់នៅជាមួយនឹងយើងហើយសត្រូវនោះទៀតសោតយើងត្រូវស្គាល់ឲច្បាស់មិនមែនជាមនុស្សលោកក៏មិនមែនជាវត្ថុដែរសត្រូវពិតប្រាកដរបស់យើងគឺសង្គ្រាមខាងអវិញ្ញាណ ដែលមានសាតាំងជាមេខ្លោងដូចនេះដើម្បីរសនៅក្នុងលោកីកណាន់ sob ថ្ងៃនេះយើងមានសមរភូមជាច្រើនដែលត្រូវប្រយុទ្ធព្រមទាំងមានជ័យជំនះជាច្រើនដែលត្រូវដណ្ដើមយកពីសត្រូវរបស់យើងដោយសារយើងរសនៅក្នុងតំបន់បទាញបន្ទុំបានជាអ្នកជួយដល់ព្រះអមជ័យស៊ូគ្រប់គ្រប់រូបត្រូវធ្វើជាទិហេនដល់ល្អរបស់ព្រះអង្គទិហេនត្រូវចែកបែងចែកសត្រូវនិងសម្ពន្នមិត្តមិនតែប៉ុណ្ណោះទិហេនត្រូវចែកបែងចែកទីណាជាសមរភូមតើបយើងអាចធ្វើការប្រយុទ្ធមានប្រសិទ្ធភាព នៅពេលលោកយូស្វេចូលទៅតាំងទីលំនៅក្នុងទឹកដីសានីយ៉ាលោកត្រូវប្រឈមមុខនឹងសត្រូវបីយ៉ាងសត្រូវទាំងនោះជាឧបសគ្គសម្រាប់លោកនិងកូនចៅអ៊ីស្រាអែលហើយសត្រូវទាំងបីមុខនោះមានទីមួយទីក្រុងយេរីកូទីក្រុងយេរីកូស្ថិតនៅចំពីមុខគន្លែងដែលពួកអ៊ីស្រាអែលត្រូវឆ្លងទន្លេយ៉ូដានពួកកូនចៅអ៊ីស្រាអែលនិងលោកយូស្វេត្រូវប្រឈមមុខនឹងទីក្រុងមានកំពែងរឹងមាំមួយហៅថាទីក្រុងយេរីកូ ទីក្រុងយេរីកូជាលោកកៃសម្រាប់គ្រិស្តបរិស័ទសប្តាហ៍ថ្ងៃនេះទីក្រុងយេរីកូជាសមរភូមិសម្រាប់លោកយូស្វេរីឯលោកកៃដែលយើងរស់នៅសប្តាហ៍ថ្ងៃនេះជាសមរភូមិរបស់គ្រិស្តបរិស័ទព្រះជាម្ចាស់បង្គាប់ឲ្យលោកយូស្វេមិនត្រូវធ្វើសង្គ្រាមទោះនៅទីក្រុងយេរីកូឡើយផ្ទុយទៅវិញព្រះអង្គបង្គាប់ឲ្យលោកយូស្វេហែកបួនដើក្រឡឹងជុំវិញទីក្រុងនេះគ្រិស្តបរិស័ទមិនអាចយកជ័យជំនះលើលោកកៃនេះដោយប្រឈមមុខធ្វើសង្គ្រាមជាមួយគេបានទេ បើបងប្អូនជាគ្រីស្ទបរិស័ទហ៊ានធ្វើសង្គ្រាមជាមួយនឹងលោកីយ៍លោកអ្នកជាអ្នកចាញ់កម្ពីយ៉ូហានខ្សែទី1ចំពុក5ខ4ដល់ខ5សម្ដែងឲ្យយើងដឹងថាពីព្រោះគ្រប់ទាំងអស់ដែលកើតមកពីព្រះនោះបានឈ្នះលោកីយ៍ហើយហើយជាជំនះដែលឈ្នះលោកីយ៍នោះគឺជាសេចក្តីជំនឿរបស់យើងតែអ្នកណាជាអ្នកឈ្នះលោកីយ៍បានមិនមែនជាអ្នកដែលជឿថាព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះម៉ាថាយបានដែលយើងអាចយកជាជំនះលើលោកីយ៍នេះបាន ដោយជាទុកចិត្តលើព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះរបស់យើងយ៉ូហានខ្សែទី1ចំព ুক 2ខ15សម្ដែងបន្ថែមទៀតថាកុំអោយស្រឡាញ់លោកីឬរបស់អ្វីដែលនៅក្នុងលោកីនេះអោយសោះបើអ្នកណាស្រឡាញ់លោកីអ្នកនោះគ្មានសេចក្តីស្រឡាញ់របស់ព្រះវរបិតានៅក្នុងខ្លួនឡើយអ្វីអ្វីទាំងអស់ដែលយើងឃើញមាននៅក្នុងโลกនេះត្រូវវិនិច្ឆ័យបាត់បង់ទៅដូច្នេះបានជាកូនរបស់ព្រះជាម្ចាស់គ្រប់រូបមិនត្រូវស្រឡាញ់ដល់លោកីនេះទេ បបិសោតដែលយើងរស់នៅក្នុងលោកីយ៍សពថ្ងៃនេះជាបបិសោតដែលស ਾਇ សរ៉ៃត្រូវឆ្លងកាត់ពីឬសនៅលើទឹកដីកាណានសត្រូវទី2ដែលលោកយូស្វេត្រូវប្រជុំមុខគឺទីក្រុងតូចមួយហៅថាទីក្រុងអៃទីក្រុងអៃជាតំណាងសក្តីប៉ងប្រាថ្នារបស់សាច់ឈាមដោយសារទីក្រុងអៃមានគ្នាតិចឬសនៅនិងមានទំហំតូចលោកយូស្វេយល់ថាការវាយប្រហារលើទីក្រុងនេះមិនចាំបាច់នោមតិហានទៅច្រើន ឬប្រើវិធីល្អល្អពេកទេប៉ុន្តែព្រះកម្ពីបានសម្ដែងឲ្យយើងដឹងថាដោយសារលោកយូស្វេមើលងាយកំឡាំងសត្រូវរបស់លោកបានជាលោកត្រូវទទួលបរាជ័យយ៉ាងដំណំដូច្នេះហើយបានជាលោកយូស្វេយំអំពាវនាវទูลសូមដល់ព្រះជាម្ចាស់កម្ពីយូស្វេជំពូក7ខ10ដល់ខ11ព្រះយេហូវ៉ាទ្រង់មានបន្ទូលឆ្លើយនឹងយូស្វេថាចូលក្រោកឡើងមិនដែកកໍទម្លាក់ខ្លួនក្រាបកាប់មុខដូចនេះ បុរីអ៊ីស្រាអែលបានធ្វើបាបគេបានប្រព្រឹត្តរំលងសេចក្តីសញ្ញាអញដែលបានបង្កប់ដល់គេហើយគេបានទាំងយករបោះដែលញែកទុកសម្រាប់នឹងបំផ្លាញទៅគឺគេបានលួចហើយក៏កុហកដែរព្រមទាំងយករបោះនោះទៅទុកជាមួយនឹងអីវ៉ាន់របស់គេផងលោកយូស្វេត្រូវលន់តួអំពើបាបធូចមួយនោះនៅចម្ពោះព្រះជាម្ចាស់เติប40ស្អែលអាចទទួលជ័យជំនះបានចំពោះយើងជាក្រុមហ៊ុនក៏ដូចគ្នាដែរ អំពើบาបតូចមួយដែលមាននៅក្នុងចិត្តរបស់យើងត្រូវយកទៅលន់ទួនៅចំពោះព្រះជាម្ចាស់ធ្វើដូច្នេះទើបយើងអាចយកជ័យជំនះលើសេចក្តីប៉ងប្រាថ្នារបស់សាច់ឈាមយើងបានតាមការសង្កេតរបស់យើងយើងឃើញថាគ្រីបរិសុទ្ធចាស់ចរណាស់អាចយកជ័យជំនះលើលោកិយបានគេដើកកលឹងជុំវិញទីក្រុងយេរូសាឡិមស្រែកប្រកាសក្តែងក្តែងដោយសរសៃស្អែផ្លុំស្នែងប្រកាសថាខ្ញុំមិនងាយធ្វើบาបមួយនោះហើយบาបមួយទៀតខ្ញុំក៏មិនប្រព្រឹត្តដែរ ពន pues hmm? nah, ្តែបើនីយាយពីសក្តីបងប្រាថ្នារបស់សាច់ឈាមវិញគេមិនអាចយកជាជំនះលើវាបានឡើយកំហឹងលុមកក្រូបដណ្ដប់លឺចិត្តគេគេមិនអាចឈប់នីយាយដើមអ្នកដតីទៀតបានដោយជះបានជាយើងឃើញគ្រីបស័តខ្លះចេះនីយាយពាកបោកបញ្ឆោតចេះលួចចេះបន្លំចេះធ្វើកាក្រក់ដូចអ្នកមិនជឿព្រះម្ចាស់យេស៊ូដែរតើមកពីហេតុអ្វីពីព្រោះគ្រីបស័តប្រភេទនោះ มันអាចយកជ័យជំនះលើសក្តីប៉ងប្រាថ្នានៃសាច់ឈាមរបស់ខ្លួនបានសក្តីប៉ងប្រាថ្នារបស់សាច់ឈាមតែកយកជ័យជំនះលើមនុស្សលោកគ្រប់រូបរួមទាំងគ្រឹះបលិស័តផងដែរទីក្រុងអៃជាតំណាងសក្តីប៉ងប្រាថ្នារបស់សាច់ឈាមស្រ ਤਰ ទី3ដែលលោកយូស្វេត្រូវប្រជុំមុខគឺសាគីเบียนសាគីเบียนមានបញ្ញាឆ្លាតវាងវៃ មានល្បិចទុច្ចរិតខ្ពស់សាសនេះនោះនៅលើខ្នងភ្នំមិនឆ្ងាយពីទីបោះតបរបស់លោកយូស្វេប្រហែលទេប៉ុន្តែគេធ្វើពើជាអ្នកនៅស្រុកឆ្ងាយនំប៉ាំងរបស់គេដោះផ្ស្ិតស្បែកជើងរបស់គេសឹកយ៉ាងខ្លាំងគេប្រើមច្ចុបាយបោកបញ្ឆោតព្រោះចង់ឲ្យលោកយូស្វេជឿថាធ្វើតํานើមកពីស្រុកឆ្ងាយពេលបានជួបលោកយូស្វេនៅទីបោះតបព្រះបន្ទូលព្រះចែងថា គេក៏ប្រព្រឹត្តដោយបៃកលខ្លែងខ្លួនធ្វើជារីជាតូតចូលមកមានទាំងបាវចាស់ចាស់ដាក់ផ្ទុកលើលាគេនឹងថងស្បែកសម្រាប់ស្រាលតម្ពាំងបៃជូជាថងស្បែកចាស់ហើយធ្លាយបានចងខ្ជិបវិញផងក៏ពាក់ស្បែកជើងកម្ចាស់បះយ៉ាងញឹកហើយស្លៀកពាក់កម្ចាស់ផងឯនំប៉ាំងដែលយកមកសម្រាប់បរិភោគតាមផ្លូវនោះសតតែស្វិតហើយដោះផ្ဆက်អរលីងគេមកដល់យូស្វេក្នុងទីតំឡើងតសាល ត្រងគីលកាលនិយាយនឹងលោកប្រមទាំងពួកអ៊ីស្រាអែលថាយើងខ្ញុំបានមកពីស្រុកឆ្ងាយដូច្នេះសូមលោកតាំងសេចក្តីសញ្ញានឹងយើងខ្ញុំចុះតែពួកអ៊ីស្រាអែលឆ្លើយនឹងពួកសាហេវីនុថាក្រៃអ្នករអគ្នានៅស្រុកយើងនេះដែលទីដងដូច្នេះធ្វើដូចម្តេចឲ្យយើងតាំងសញ្ញានឹងអ្នករអគ្នាបានលោកគេឆ្លើយតបទៅយូស្វេថាយើងខ្ញុំជាបាវបម្រើលោកពិតតែយូស្វេសួរគេថាតើអ្នករអគ្នាជាសាះណាហើយមកពីណាគេចេះជម្រាបថា យើងខ្ញុំប្របាតបានមកពីស្រុកឆ្ងាយណាស់ដោយព្រោះព្រានាមព្រះយេហូវ៉ាជាព្រះនៃលោកត្បិតយើងខ្ញុំបានលឺល្បីព្រានាមត្រង់និងពីអស់ទាំងការដែលទ្រង់បានធ្វើនៅស្រុកអេស៊ីបហើយព្រមទាំងការទាំងប្រមាណដែលទ្រង់បានធ្វើដល់ស្ដេចសាសអាម៉ូរីទាំងពីរនៅត្រៃតន្ទលាយ៉ូដានខាងកើតគឺស៊ីហុនជាស្ដេចក្រុងហេស្បូននិងអុកជាស្ដេចក្រុងបាសាននៅទីក្រុងអាស្ថារូតដូច្នេះពួកជាតូននិងពួកនៅស្រុកយើងខ្ញុំទាំងអស់គេបានប្រាប់យើងខ្ញុំ ចូលយកស្បៀងអាហារជាប់នឹងខ្លួនសម្រាប់តាមផ្លូវទៅជួបនឹងលោកជរាបថាយើងខ្ញុំជាប่าวបម្រើលោកហើយដូច្នេះសូមតាំងសញ្ញានឹងយើងខ្ញុំចុះកំពីនេះដកស្រង់ចេញពីក្នុងគម្ពីរយ៉ូស្វេជំពូក9ខ4និងខ11សាតាំងចូលមកឱ្យយើងដោយប្រើបញ្ញាឆ្លាតវាងវៃនិងល្បិចទុច្ចរិតខ្ពស់សាតាំងជាមីបោកប្រាស់អ្នកបម្រើរបស់យើងព្រប្រព្រឹត្តល្អដោយជាទេវតាណៃពលលឺសម្ដីរបស់គេផ្អែមជាងទឹកឃ្មុំមុខយមរបស់គេមើលទៅដូចជាសើ គេអាចធ្វើក្លិនសង្កោចក្រអូបដោយក្លិនចម្ប៉ាគេអាចធ្វើកៅភ្នែកគេភ្លឺថ្លាដោយកៅចរណៃយើងជាមនុស្សសាមញ្ញធម្មតាមិនងេះស្គល់ឫបិទ្ធុចិរិតខ្ពស់របស់សាតាំងទេអ្នកខ្លះក្រន់តែឃើញអ្នកដឹកនាំចលនាបម្រើសាតាំងឬសម្ដីរបស់គេសំជាអ្នកចេះដឹងរូបភាពមើលកាន់តែយូកាន់តែល្អអ្នកនោះធ្វើឲ្យចិត្តមនុស្សមានការចាប់ចិត្តយ៉ាងខ្លាំងហេតុអ្វីបានជាបាវបម្រើរបស់សាតាំងមើលទៅល្អម្ល៉េះ គំព of ីក្រានតោក seits ទី2ចំពុក11ក៏14ដល់15ឆ្លើយសំណួរនេះថាហើយសក្តីនោះមិនជាអស្ចារ្យឡើយព្រោះអរិយសតាំងក៏คลានខ្លួនធ្វើជាទេវតាណៃពលឺដែរដូច្នេះបើអ្នកបម្រើរបស់យើងคลានខ្លួនធ្វើជាអ្នកបម្រើសក្តីសុចរិតវិញនោះមិនមែនជាការធំអ្វីទេហើយចង់បំផុតរបស់គេនឹងត្រូវបានតាមអំពើដែលគេធ្វើដែរ លោកអ្នកបងប្អូនអើយកុំឲ្យយល់ថាសាតាំងចូលមកឲ្យលោកអ្នកដោយប្រើការគំរាមគំហែងឲ្យសោះពេលសាតាំងចូលមកគូសទ្វីលោកអ្នកវាមិនដែលនិយាយថាជម្រាបសួរខ្ញុំឈ្មោះសាតាំងមកទីនេះដើម្បីបោកប្រាស់អ្នកបើលោកអ្នកយល់ថាសាតាំងចូលមកបោកបញ្ឆោតលោកអ្នកដោយប្រើពីកសម្ដីបែបនេះលោកអ្នកស្គាល់សាតាំងស្ដើងពេកហើយសាតាំងប្រើគ្រប់មុខជួបាយគ្រប់ធនធានគ្រប់ប្រព័ន្ធគ្រប់ក្រងរបស់យើងដើម្បីបោកបញ្ឆោតលោកអ្នក ស so, we'll ាតាំងចូលមកឯលោកអ្នកគូទ្វាហើយនិយាយថាខ្ញុំសូមការអនុញ្ញាតពីលោកអ្នកបញ្ញុលព្រះកម្ពីឲ្យយល់បានច្បាស់ជាងមុនជួនកាលសាតាំងនិយាយថាក្រុមជំនុំនេះមានឈ្មោះជីតារបស់លោកអ្នកឆ្លាក់នៅលើខ្លោងទ្វានេះមួយហើយឈ្មោះខ្មោចចដូនរបស់លោកអ្នកឆ្លាក់នៅលើក្អីមួយទៀតតើចាំបាច់ទៅឯណាត្បិតដូនតាម៉ាកងរបស់លោកអ្នកនៅទីនេះស្រាប់ហើយប៉ុន្តែពេលលឺសាតាំងនិយាយយ៉ាងដូចដូច្នោះ លោកអ្នកត្រូវចាំពីព្រះបន្ទូលរបស់ព្រះអម្ចាស់ដែលសម្ដែងនៅក្នុងគម្ពីរក្រឹនធូខសាច់ទី2ជំពូក6ខ17ថាចូលជិញពីគណ្ដាលពួកគេទៅហើយញែកខ្លួនទៅដាច់ឡែកកុំឲ្យពុលរបស់ស្មៅគ្រោកឡើយនោះអញនឹងទៅទួលឯងរល់គ្នាលោកអ្នកបងប្អូនអើយល្បិចទុច្ចរិតរបស់សាតាំងខ្ពស់ណាស់សាសកេเบียนតំណាងសាតាំងសាសនេះធ្វើការបោកបញ្ឆោតលោកយូស្វេរហូតដល់លោកយូស្វេទុនស្លឹកតិចចុះកិច្ចសន្យាជាមួយគេ នៅទីក្រុងអៃសហេសាលចាំបាច់ត្រូវយកអំពីបាបរបស់ខ្លួនមកវិនិច្ឆ័យឬចំពោះព្រះជាម្ចាស់ទើបគេអាចយកជ័យជំនះបានចោះចំណែកសាគីបៀនវិញតើលោកយូស្វេត្រូវធ្វើយ៉ាងដូចម្តេចដើម្បីយកជ័យជំនះលើគេយើងឃើញថាលោកយូស្វេមិនអាចយកជ័យជំនះលើពួកគីបៀនបានឡើយផ្ទុយទៅវិញលោកយូស្វេចងសម្ព័ន្ធមិត្តនឹងពួកគីបៀនដោយសារហេតុនេះហើយបានជាសហេសាលមានបញ្ហារហូតមកដល់ពេលបច្ចុប្បន្ននេះ បើយ <querwa> ើងស៊ <Fahrenheit> ីខ្សែជាមួយនឹងសាតាំងមិនយូរមិនឆាប់យើងពិតជាត្រូវតទួលបរាជ័យជាយថាហេតុដោយឆេះតើធ្វើដូចម៉េចដើម្បីយកជ័យជំនះលឺសាតាំងបានសូមលោកអ្នកមេត្តាស្ដាប់ឲ្យបានច្បាស់យើងមិនអាចយកជ័យជំនះលឺសាតាំងដោយកម្លាំងខ្លួនយើងបានជាដាច់ខាតលោកអ្នកហើយនៅរូបខ្ញុំផ្ទាល់មិនមែនជាគូប្រកួតរបស់សាតាំងទេយើងចាញ់សាតាំងជានិច បន្តែសូមជ្រាបថាអ្នកដែលអាចយកជ័យជំនះលឺសាតាំងបានគឺប្រោមម្ចាស់ព្រះយេស៊ូគ្រីស្ទអាម៉ែនហាឡេលូយ៉ាព្រះជាម្ចាស់វាយសាតាំងជំនួសយើងដើម្បីយើងអាចយកឈ្នះលឺវាបានតើធ្វើដូចម៉េចដើម្បីឲ្យឈ្នះសាតាំងខគម្ពីរខាងក្រោមប្រាប់យើង២វិធីយកឈ្នះសាតាំងអេផេសូវជំពូក6ខ10ឯសក្តីឯទៀតបងប្អូនអើយ ចូលឲ្យមានកម្លាំងឡើងក្នុងព្រះអម្ចាស់ដោយរិទ្ធបារមីរបស់ព្រះជេស្តាទ្រុងយើងអាចឈ្នះសាតាំងបានដោយរិទ្ធបារមីនៃព្រះជេស្តាព្រះអម្ចាស់យេស៊ូគ្រីស្ទដែលទ្រុងគង់ក្នុងចិត្តយើងអេពីសូលជិពុ6ខ11ចូលពាក់គ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអាចនឹងឈோមមួនទាស់នឹងឧបាយកលទាំងបានរបស់អារ្យសិវ៉ពលសំដែងខខាងលើ2កិរិយាទុច្ចរិតរបស់សាតាំង យើងមិនអាចយកជ័យជំនះលើសាតាំងដោយកម្លាំងខ្លួនយើងបានជាដាច់ខាតសិវិយពលបង្គប់ឲ្យយើងប្រើគ្រប់គ្រឿងសឹករបស់ព្រះជាម្ចាស់ដើម្បីអាចឈோមមួនទាស់នឹងអបាយកលទាំងអបាមានរបស់សាតាំងចំណែកយើងព្រះមានបន្ទូលថាចូលឲ្យមានកម្លាំងឡើងក្នុងព្រះអម្ចាស់យើងត្រូវតតួលកម្លាំងពីព្រះអម្ចាស់យេស៊ូគ្រីស្ទដាក់នៅក្នុងខ្លួនយើងទើបអាចយកជ័យជំនះលើសាតាំងបានកខ12 តែយ on the ើងរល់គ្នាមិនមែនតយុទ្ធនឹងសัตว์ឈាមទេគឺនឹងពួកក្របក្រងពួកមានអំណាចនិងពួកម្ចាស់នៃសេចក្តីងងឹតនៅโลกនេះវិញហើយទោះនឹងអំណាចអាក្រក់ខាងវិញ្ញាណនៅឋានដល់ខ្ពស់ដែរគ្រិបបស់សัตว์គ្រប់រូបត្រូវដឹងឲ្យច្បាស់ថាយើងមិនមែនតយុទ្ធជាមួយនឹងសัตว์ហើយនឹងឈាមទេសត្រូវរបស់យើងគឺអង្គខាងពលឹងវិញ្ញាណ ឯសមរភូមិរបស់យើងជាសមរភូមិខាងប្រលឹងវិញ្ញាណដូច្នេះដើម្បីតទយុទ្ធជាមួយសត្រូវខាងប្រលឹងវិញ្ញាណយើងត្រូវការព្រះជេស្តាខាងប្រលឹងវិញ្ញាណដែរគ្រីបយបត្តិគ្រប់រូបត្រូវស្គល់សត្រូវរបស់ខ្លួនមនុស្សឬវត្ថុតាមបាមានមិនមែនជាសត្រូវរបស់យើងទេសត្រូវរបស់យើងគឺអង្គខាងប្រលឹងវិញ្ញាណឯសមរភូមិរបស់យើងជាសមរភូមិខាងប្រលឹងវិញ្ញាណ យើងមានលັດធិភាពអាចយកជ័យជំនះឬសក្តីពងប្រាថ្នារបស់សាច់ឈាមបានសក្តីនោះមានរៀបរပ်នៅក្នុងគម្ពីររ៉ូមជំពូក6ដល់ជំពូក7ដើម្បីយកជ័យជំនះលឿបៃកលទាំងបាម៉ានរបស់សាតាំងយើងត្រូវពាក់គ្រប់ទាំងគ្រឿងសឹករបស់ព្រះជិះម្ចាស់ក្នុងនាមយើងជាតិហ៊ានរបស់ព្រះគ្រីស្ទយើងត្រូវស្លៀកពាក់ប្រដាប់ខ្លួនដោយសក្តីសច្ចរិតរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទ ស <Siblickly Adams> <Sie> ូមចាំឲច្បាស់ថាសត្រូវរបស់យ so, ើងមិនម so, mm ែនត្រូវនឹងស mm ាច់ហើយនឹងឈាមទេដូចនេះគ្រិសបរិស័ទមិនទៅប្រយុទ្ធយកឈ្នះចាញ់ជាមួយនឹងមនុស្សលោកដូចគ្នាឡើយមនុស្សមិនមែនជាកូប្រកួតរបស់គ្រិសបរិស័ទទេខ្ញុំនិយាយម្ដងទៀតមនុស្សមិនមែនជាកូប្រកួតរបស់គ្រិសបរិស័ទទេសត្រូវរបស់គ្រិសបរិស័ទគឺអង្គខាងព្រលឹងវិញ្ញាណអੈសមររូបរបស់គ្រិសបរិស័ទវិញគឺសង្គ្រាមខាងវិញ្ញាណ ព្រះបន្ទូលរបស់ព្រះជាម្ចាស់បង្គាប់ដល់យើងឲ្យធ្វើការតយុទ្ធជាមួយនឹងសាតាំងនិងល្បិចកលរបស់យើងចេជជំនះសម្រាប់យកឈ្នះលើសាតាំងនិងល្បិចកលរបស់យើងគឺត្រូវធ្វើតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលព្រះអង្គបង្គាប់មកថាចូរពាក់គ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអាចនឹងឈ ô មមួនទាស់នឹងអបាយកលទាំងអមាមានរបស់អារក្ស